ល <shranly> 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 <hans |notimestamps|> <shranly> <shanly> <hans> ោក <hans> ពូទីនអះអាងថាកំទេចស្ទើអស់ហើយហេតុថារជ្ជនាសម្ព័ន្ធយោធាអ៊ុយក្រែន។ស្ ዋ គមប្រជាមិត្តជាទីមេត្រីវិលមកជួបគ្នាទៀតហើយជាមួយនឹងពលរមីនថ្មីថ្មីក្តៅកុកសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែន។មកទល់នឹងពេលនេះសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនគឺឈានចុះដល់ថ្ងៃទី12ហើយ។ ហើយទិហេនរបស់រុស្ស៊ីក៏ប៉ុន្តែរុលទៅមុខនិងបន្តវាយប្រហារទៅលើកងទ័ពរបស់អ៊ុយក្រែនបាទទៅបីជានឹងមានការចចាមួយលើកជាពីរលើកនេះប៉ុន្តែការចចាទាំងពីរនោះហាក់ដូចជាគ្មានផលផ្លែសម្រាប់ការបញ្ឈប់សង្គ្រាមនេះឡើយមិនត្រឹមតែប៉ុណ្ណោះទិហេនរបស់រុស្ស៊ីបានវាយលុកដណ្ដើមយកក្រុងមួយចំនួនរបស់អ៊ុយក្រែនថែមទាំងវាយរុលចូលជិតដល់ក្រុង Kyiv គឺជាទីក្រុងដ៏ហៅក្នុងប្រទេសអ៊ុយក្រែនទៀតហើយ យោងតាមមើលសម្ដីរបស់លោកពូទីនបានអះអាងថាកំទេចស្ទើអស់ទៅហើយនៅហេដ្ឋារចនាសម្ព័ន្ធយោធារបស់អ៊ុយក្រែនយន្តមើលអត្តប័ត្រព័រមីនរុស្ស៊ីនិងអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនអះអាងថានៅថ្ងៃទី5ខែមីនានេះគឺกองតបរុស្ស៊ីស្ទើតែកំទេចទាំងស្រុងទៅហើយនៅហេដ្ឋារចនាសម្ព័ន្ធយោធាអ៊ុយក្រែន ជិបិសិ៍បੰដាឃ្លាំងអាវុធឃ្លាំងគ្រាប់រំសែវយន្តហោះនិងប្រព័ន្ធការពារពីអាកាសក្នុងកិច្ចប្រជុំមួយជាមួយនឹងនេរីនៃក្រុមហ៊ុនអាកាសចររុស្ស៊ីលោកពូទីនបានថ្លែងថាកងតពុររុស្ស៊ីនឹងបំពេញក្របភារកិច្ចដែលប្រកល់ឲ្យឲ្យបੰដាប្រតិបត្តិការយោធានៅអ៊ុយក្រែនប្រព្រឹត្តទៅសមស្របតាមផែនការនៃការបតិឆេទលោកក៏លើកឡើងដែរពីរលកនៃទនកម្មថ្មីថ្មីរបស់លោកខាងលិចដោយលោកនិយាយថា ពួកគេកំពុងតែត្រៀមប្រកាសសង្គ្រាមមួយដែរទន្ទឹមនឹងនេះដែរលោកគូបញ្ជាក់ថាមិនចាំបាច់ចេញការប្រកាសអាសននៅរុស៊ីឡាវតាមលោកពូទីនថាបើកធ្វើប្រតិបត្តិការយោធាពិសេសមួយនៅអ៊ុយក្រែនពិតជាការសម្ដែងចិត្តដ៏លម្អបំផុតព្រោះតែមានការគម្រាមកំហែងដោយពិតប្រកបសម្រាប់រុស៊ីលោកក៏ព្រមានផងដែរថាប្រសិនបើអ៊ុយក្រែនចូលអូតង់នោះ ប្លុកអូតង់ទាំងមូលនឹងត្រូវបញ្ខំចិត្តជួយត្រង់ត្រង់ខាងយោធាដល់អ៊ុយក្រែនហើយអ៊ុយក្រែនពេលនោះអាចចូលមកកាន់ Grime ដែលនាំឲ្យមានការប៉ះទង្គិចគ្នាដោយផ្ទាល់រវាងរុស្ស៊ីនិងអូតង់នេះទីបំផុតលោកសននិកានថាប្រសិនបើរុស្ស៊ីទាមទាររំសាយយោធាអ៊ុយក្រែននោះនឹងមានការជ្រើសរើសផ្សេងៗជាច្រើនលើតតកចោចចាយជាមួយនឹងអ៊ុយក្រែនបាទនេះគឺជាលក្ខខណ្ឌលំអិតដែលលោកពូទីនបានអះអាងថានឹងវាយកំទេចស្ទើរទាំងអស់ទៅហើយ នឹងហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសអ៊ុយក្រែននឹងកំពុងតែរុលទៅមុខដើម្បីដំឡើងយកទីក្រុង Kyiv របស់អ៊ុយក្រែនបន្ថែមទៀត